ស្ងាត់ល្អសំបីតែដំណឹងឯងបន្តិចក៏គ្មានអត់ដឹងថាទៅមុខទៅក្រោយទៅណាទៅណីធ្វើការឬមិនធ្វើការឬក៏នៅប្រជាជនបើសិនជាពួកអាកាសែតប្រកែចុះក៏វាមិនឃើញចុះស្អីទៀតនឹងផ្សាយពេញ Facebook ប៉ុណ្ណឹងហើយនៅវាមិនខ្វល់មកអីទៀតឆ្កល់ឲ្យចុះអារឿងមុនមុនដឹងឲ្យដឹងពួកអាដឹងចង់តែបោកទូទោសចោលឯហ្នឹងនឹងមើលបានប្រយោជន៍ស្អីពួកគាត់មានអត់ប្រយោជន៍អស់ហ្នឹងនឹងប្រហែលជាមិនហ៊ានចុះដឹងចាំមើលគេដោះស្រាយមកទៀតឥឡូវលោកច័ន្ទមានគាត់សារភាពថាបានទទួលលុយនឹងយកទៅឲ្យលោកស្អីយត់គេរិនហើយចាំមើលតែចំណាត់ការមិនពួកគេសាធនៈធំធំខ្ញុំអត់មានលុយឲ្យព្រោះខ្ញុំប្តឹងទៅលោកយត់ស្អឿននឹងប្តឹងលោកច័ន្ទមានទេមកចាំមើលវាទៅមិនទៀតរឿងដែលមានផុសតាងគឺរឿងធ្វើអារឿងនឹងសិនអារឿងផ្សេងផ្សេងទៀតធ្វើទៅក៏មិនស្នះគេគេមិនឈឺក្បាលធ្វើទៅមានតែបានទទួលពាក្យមើងងាយប្រជុំលើកខ្សត្រយើងអាក្រក់ទៀតអានឹងជាពាក្យសុខសេរីប្រាប់តែចំណែកពួកវាធ្វើយើងក្របែកបាក់គ្រួសារហើយនឹងជាពាក្យបំណុលគេអត់មានគិតពួកនឹងល្អប្រសើរប្រសើរខ្លាំងណាស់ឃើញប្រជុំម្ដងចង់ទៅសោចសត្វស្រាវជ្រាវបងក្រាបស្រាវជ្រាវបងក្រាបបត់បញ្ជាស្ដាប់ហើយឃើញទៅជាហើយឡានដែលឆាឡានអង្គភាពក៏មិនឃើញយកទៅក្រោយផ្ទះឡើយខ្លាចចិត្តខ្លាចជាអេតចាយមកទៅឡានអង្គភាពមកយកទៅទុកចោលណាទុកទៅខ្ញុំមានលុយកាក់ឯណាទៅអូឲ្យទៀតទេពងតែវេទនីយ៉ាងនេះហោះបើគិតទៅនិយាយបាទត្រឹមតែមិននិយាយអស់លោកក៏គ្មានរកចិត្តធေါ်ឲ្យដែរបើរយធัวក៏វាមិនមានពេលដល់ថ្ងៃហ្នឹងក៏វាមិនល្បីតាម Facebook ដល់ប៉ុណ្ណឹងដែរហើយបើរឿងហ្នឹងខ្ញុំប្រព្រឹត្តជារឿងពិតខ្ញុំហ៊ានជាប់គុកតាតែអស់លោកទេដែលអត់ហ៊ាននោះលោកគិតតែឡាយហត់ទៅលោកនៅស្ងៀមទៅខ្ញុំមិនធ្វើអីស្ងាត់ទៅវាជាប់មិនជាប់ទេឡាយរហូតឡាយតតនឹងឡាយតស្អីឡាយតតមានបញ្ហាតែហ្មងតែបើគេអាចធ្វើអីបានគេធ្វើទៀតហើយពេលហ្នឹងគេជុំបិណ្ឌគេជប់ជុំបងប្អូនម៉ែឪទៅវត្តទៅវាខ្ញុំអង្គុយនៅផ្ទះកូនខ្ញុំមិនដឹងនៅណាទេជួបក៏មិនបានជួបអត់ដឹងថាធ្វើអីទៀតទេហើយក៏មិនដឹងថាគេគិតមិនដែរម្នាក់មនុស្សមានចរិតផ្សេងគ្នាមនុស្សខ្លះគេខ្លាចការស្លាប់គេខ្លាចមានរឿងគេខ្លាចជាប់គុកប៉ុន្តែចំណែកខ្ញុំដូចលែងខ្លាចអីទៀតហើយវាអស់ហើយរឿងធំធំវាជួបអស់ហើយរឿងដែលមិនអាចទទួលបានគឺរឿងបែកបាក់គ្រួសារដែលកសាងមកហើយនឹងទ្រព្យសម្បត្តិដែលយើងកសាងសម្រាប់ប្រជានៅឲ្យកូនមានសេចក្តីសុខបើខ្លួនជាឪជាប្តីដែលមិនអាចប្រពន្ធចំណុចនឹងបានត្រឹមតែធ្វើឲ្យគេវេទនាហើយមកនិយាយថាចង់រស់ឬក៏ខ្លាចជាប់គុកមិនខ្លាចស្លាប់ដូចជាមិនទៅកើតទេព្រោះអ្វីដែលកសាងគឺដើម្បីតែប៉ុណ្្នឹងដើម្បីតែអនាគតកូនតែប៉ុណ្្នឹងបើកូនអត់មានអនាគតត្រូវបំផ្លាញឲ្យអ្នកដតីហើយហើយក៏គ្មានអ្វីដែលត្រូវខ្មាស់ទៀតដែរ
ភាពខ្មាស់ធ្វើគេជិះជាន់ជិះជាន់ច្រើនច្រើនលើកច្រើនសាបានប្រយោជន៍ឲ្យពីអង្គភាពមានតែជួយជួយនឹងមិនមែនជួយតែកម្លាំងកាយកម្លាំងចិត្តជួយទាំងទ្រព្យសម្បត្តិទៀតធ្វើអ្វីដែលអាចធ្វើកើតដោយគ្មានបជាបើអបជាមានកម្លាំងណាប្រើមានកម្លាំងណាប្រើតែម្នាក់ឯងទៅគេវាយងាប់ចុងក្រោយរឿងចោតចង់ធ្វើបាបតលាក់លើតែខ្ញុំទួលនទីខ្ញុំត្រឹមមេរងធ្វើឲ្យបានមេរងស្រុកអោះនិយាយទៅឮតែពាក្យដដែលដដែលប៉ុន្តែពួកអស់លោកនៅតែនិយាយពាក្យដដែលដដែលខ្លួនឯងយកទៅរឿងដដែលដដែលទៅធ្វើរឿងលោកខែតរឿងតែលោកយកទៅរឿងក្រោយដដែលហ្នឹងវាមិនសមហេតុផលផងលោកអាចបង្វែរធ្វើរឿងចងខ្ញុំបានដោយយកកាត់ឈ្មោះបើលោកខ្លាំងមកជូនទៅតុលាការរកឃើញថាខ្ញុំបាញ់តែបាញ់អ្នកណាហើយអ្នកណាដែលខ្ញុំត្រូវបាញ់ពិតប្រាកដដាក់សំណុំរឿងមកជូនទៅតុលាការទៅបើខ្ញុំបាញ់ឲ្យជាប់គុកទៅបើខ្ញុំមិនបាញ់យកអាអ្នកដែលចោតអ្នកប៉ដឹងឬលោកអ្នកទសេខ្លួនឯងនឹងចូលគុកខ្លួនឯងទៅកុំឲ្យចេះដើរទៅមួបកាច់គេពេកឬក៏លោកធ្វើតែសប្បាយធ្វើទៅបានលុយឆ្នាក់ធំធំអស់ហើយធ្វើទៅមិនចេះខ្មាស់គេខ្ញុំជាកូនចៅលោកពីមុនតែឥឡូវខ្ញុំមិនមែនទេព្រោះខ្ញុំកាត់ដាច់ពីលោកហើយខ្ញុំមិនមែនទូនីតិខ្ញុំអាវុធហាត់ខែកំពង់ធំទៀតទេខ្ញុំនិយាយរឿងនេះគឺរឿងអាវុធហាត់ខែកំពង់ធំដែលធ្វើតែប៉ុណ្ណោះរឿងឋានៈលើខ្ញុំមិនតន់ដឹងព្រោះខ្ញុំមិនតន់ជួបហើយក៏ខ្ញុំគ្មានបទពិសោធន៍ទេតែរយៈពេល7ឆ្នាំនៅខែកំពង់ធំនេះខ្ញុំជួបអស់ហើយខ្ញុំធ្លាប់ចាប់ឡានចាប់ឲ្យអស់លោកតេឲ្យអស់លោកលោកក៏អញ្ជើញមកលោកក៏ដែរអញ្ជើញមកទេលោកមានតែគម្រាមបន្ថែមបកសាក់ចោលសួរតាឡាននោះមានច្បាប់អត់មិនមានទេហើយក៏មិនឃើញថាកើតអីទៀតនឹងខ្ញុំមានសាក់សីតែឯកសារត្រូវបំផ្លាញអស់ហើយវាមានតែរូបភាពមកលោកអាចបកកាយបានវាងាយវាស្រួលរឿងផ្សេងទៀតរឿងអស់លោកឆ្លោះគ្នាបជាខ្ញុំឲ្យចាប់ហើយកសែតថតបានលោកឲ្យខ្ញុំលែងរួចដែរបើស្អីខ្ញុំលែងអ្នកទទួលខ្ញុំទៀតហើយមានទឹកដបអត់ខ្លាច់ភ្លេងពាក្យនេះខ្ញុំទទួលស្គាល់បងប៉ុន្តែយើងធ្វើយើងនិយាយបានតែនិយាយគេធ្វើមិនដឹងមិនលឺគេនៅប៉ះពួកជាក្រុមយើងប៉ណ្ដឹងអ្នកណាហ៊ានប៉ះពាល់សំបីតាមេធាវីក៏មិនហ៊ានប៉ះពាល់ជាមួយអង្គភាពដែលជាស្ថាប័នអាវុធហត្ថឬក៏ទាហានប៉ូលីសដែរព្រោះជាស្ថាប័នរៀងខ្លួនលុះត្រាតែគេហ៊ានដែរលះបង់វិជ្ជាជីវៈរបស់គេទើបគេហ៊ានធ្វើតែខ្ញុំអាចធ្វើអីបានបើគេជីមេខ្ញុំត្រង់ជាកូនចៅហើយច្បាប់ទាហានបានចែងឲ្យតាបងអញ្ចឹងបានខ្ញុំសួរថាកាត់ខ្ញុំឬទុកបើកាត់ខ្ញុំលឿនទៅវាស្រួលធ្វើការងារបើពេលនៅទុកនឹងបានតែត្រឹមឡាយបើសិនជាថ្នាក់លើគាត់អូសខ្ញុំទៅនៅអ៊ីប្រទេសនោះធ្វើការងារធម្មតាក៏ខ្ញុំអត់មានទោចចិត្តទេព្រោះជាទាហានត្រូវស្ដាប់បទបញ្ជាមេឲ្យទៅណាទៅហ្នឹងប៉ុន្តែទៅនោះទាំងខ្លួនឯងក៏ពួរធ្វើការងារនៅស្រុកអត់តន់ដឹងខ្លួនថាមានរឿងអីផងស្រាប់តែចេញមកបិឈរជើងមិនមែនចេញបិឈរជើងទេចេញឲ្យខ្ញុំទៅក្រុមការគ្រប់គ្រងរបស់ការិយាល័យបុគ្គលិកហើយទៅដល់ការិយាល័យបុគ្គលិកស្មានតែទៅធ្វើការសត្វក៏ថាខ្លាចអីប៉ណ្ដឹងតែប៉ណ្ដឹងទៅអ្នកណាខ្ញុំប៉ណ្ដឹងឡើងកោជើងហើយប៉ណ្ដឹងលោកយុទ្ធស្អឿនប៉ណ្ដឹងប្រមាណរឿងអត់មានដោះស្រាយខ្ញុំទេមុនដំបូងខ្ញុំប៉ណ្ដឹងពីរឿងលុយនិងប៉ណ្ដឹងពីកសែតដែលគាត់ចុះខុសប៉ណ្ដឹងឲ្យរយយុទ្ធធរឲ្យខ្ញុំតែពេលដែលអត្តកាចុះអត្តកាចុះមកខ្ញុំស្មារតីយុទ្ធធរឲ្យខ្ញុំគាត់មកធ្វើរឿងក៏សួរតែរឿងប្រមាណករណីឯងគាត់សួរថាពីមុនមកធ្លាប់បាញ់បោះជាមួយទាហានអត់ខ្ញុំថាធ្លាប់បាញ់បោះដោយសារតាហាននោះគាត់បាញ់តបយើងហើយគាត់បាញ់យើងមុនហើយក៏បជាជារបស់មេខេតដែរមេខេតក៏នៅនឹងដែរទី1ហើយទៅគាត់យករឿងនឹងសួរអានឹងខាងអធិការកិច្ចខាងលោកស៊ីមហុងហើយរឿងទី2ក៏សួរថារឿងគ្រោះថ្នាក់ចរាចរណ៍ខ្ញុំថារឿងនេះមិនមែនខ្ញុំអ្នកបើកទេ
ប៉ុន្តែឡាននេះជាឡានរបស់អង្គភាពមេមកឲ្យយកខ្ញុំជាមេមកដាក់ផ្ទះបើសិនជាខ្ញុំឆ្លើយថាអ្នកផ្សេងបើតើខ្ញុំផុតពីការទទួលខុសត្រូវអត់ក៏ថាអត់ក៏ថាអត់អញ្ចឹងខ្ញុំឆ្លើយថាគឺខ្ញុំនិយាយអញ្ចឹងឆាប់ចប់ព្រោះខ្ញុំដោះស្រាយចប់ហើយវាជារឿងចរាចរណ៍យើងមិនមែនអ្នកខុសទេត្រូវនឹងខុសពលិចរាចរណ៍គេបានសម្រេចរួចហើយហើយចំណែករឿងទី3រឿងកំភ្លើងរឿងកំភ្លើងក៏សួរថាអត់ក៏សួរថាមានបានបាញ់អត់ក៏ថាអត់យើងថាអត់ក៏ថាបើអត់អត់មានសួរទៀតទេស្ដាប់តែនៅខាងលើមានយកពាក្យហ្នឹងថាខ្ញុំយកកំភ្លើងហ្នឹងទៅប្រើហិង្សាក្នុងគ្រួសារហិង្សាក្នុងគ្រួសារឧបមាថាដូចជាខ្ញុំយកកំភ្លើងទៅគម្រាមឬក៏បាញ់គ្រួសារខ្ញុំប៉ុន្តែគ្រួសារខ្ញុំមានតែ3នាក់ទេខ្ញុំមានកូន1ប្រពន្ធ1ហើយនិងខ្ញុំម្នាក់ឯងផ្ទះខ្ញុំនៅតែ3នាក់ទេហើយគ្រួសារខ្ញុំ2នាក់នេះអត់បានប្តឹងតើមានអ្នកណាជាអ្នកប្តឹងបើតាមដែលលោកយុទ្ធសឿននិងប្រពន្ធមីហុងថុលក៏ថារឿងចេញពីគ្រួសារមានបណ្តឹងរបស់បងថ្លៃសួរថាបងថ្លៃនោះគេប្តឹងមែនឬអត់ដែលខេតយុទ្ធចងនោះបើគេនឹងអត់នៅផ្ទះផងបើច្បាស់ថាគេប្តឹងលោកខេតទទួលខុសត្រូវជួបមេសៅសុខាបងធីតាលីនខ្ញុំធ្លាប់បានជួបហើយម៉ាក់ខ្ញុំក៏ជួបដែរប៉ុន្តែគាត់អត់ជួបជាមួយទេដោយគាត់គិតថាអត់ដឹងថាគាត់គិតម៉េចគាត់ថាថ្ងៃនោះម៉ាក់ខ្ញុំទៅជួបផ្ទាល់គាត់ថាគាត់ឈឺក្បាលហើយផ្កាយ2ដែលជាអង្គរៈរបស់គាត់បានប្រាប់ថាគាត់ឈឺក្បាលអត់អាចជួបបានទេនឹងជួបរួចហើយហើយលេខរបស់គាត់ក៏មានដែរអត់មានពិបាកទេប៉ុន្តែខ្ញុំគ្មានសិតទេហើយខ្ញុំក៏គ្មានអ្វីដែលត្រូវទេដែរបងព្រោះនេះមិនមែនជាទូរទស្សន៍របស់ខ្ញុំត្រឹមអាវុធហັດរងស្រុកទេព្រោះខ្ញុំធ្វើតាមច្បាប់បទធានគឺធ្វើតាមឋានានុក្រមបើសិនជាមេស្រុកខ្ញុំមិនដឹងមេខេត្តខ្ញុំឆ្លើយថាមិនដឹងអញ្ចឹងខ្ញុំមិនមែនជាកូនចៅរបស់គាត់ទេបើគាត់មិនដឹងថាខ្ញុំបាញ់ឬមិនបាញ់ផងនេះជាច្បាប់ទាហានមកបើខ្ញុំអាចរំលងបានលុះត្រាតែខ្ញុំនេះជាស្អីដែលអាចទៅជួបមេ07ផ្ទាល់នោះបងអានឹងបងនិយាយបងអាចសួរគាត់គាត់ឬក៏អីតាមរយៈណាខ្ញុំអត់ដឹងតែច្បាប់ទាហានគឺអញ្ចឹងបងហើយខ្ញុំក៏បានឡាយនេះឡាយបង្ហាញពីផុសតាងខ្ញុំគិតថាប្រហែលជាមានរបាយការណ៍របស់ថ្នាក់ខេត្តដែលគាត់ចងខ្ញុំព្រោះរវាងពួកខ្ញុំរវាងខ្ញុំការពិតហើយនឹងរបាយការណ៍ដែលគេធ្វើរួមគ្នាដើម្បីបិទបាំងរឿងមួយចំនួនដែលថ្នាក់ខេត្តធ្វើចំពោះខ្ញុំរឿងគ្រឿងញៀនហ្នឹងខេត្តគាត់ប្តឹងខ្ញុំចូលទៅតុលាការហ្នឹងគាត់អត់ឲ្យថ្នាក់លើដឹងទេហើយរឿងចម្ពាក់លុយហ្នឹងគេព្យាយាមបិទអាលុយហ្នឹងលុយគេបោកប្រាស់ទេគេយកទៅអង្គការគេប្តឹងខ្ញុំរឿងគ្រឿងញៀនហ្នឹងគេថាឲ្យខ្ញុំឲ្យគេតែ3,000ទៅក្នុងរយៈពេលមួយអាទិត្យដោយថាខ្ញុំមានឯកសារបញ្ជាក់ពីតុលាការថាអត់មានប្រព្រឹត្តបែបប្រកាសគេនឹងយកឈ្មោះខ្ញុំមកវិញតែគេពន្យាពេលពីឆ្នាំ2015មកទល់នឹង2016តរតាម៉ាក់ខ្ញុំទៅជួបជាមួយនឹងថ្នាក់លើផ្ទាល់បានថ្នាក់លើបង្ហាញពីឯកសារទៅបានថ្នាក់លើបញ្ជូនខ្ញុំមកវិញនឹងបានប្រហែលជា5ខែឥឡូវនេះខាងខេត្តគាត់បញ្ជូនខ្ញុំទៅផ្ទៃប្រទេសវិញទៀតហើយដោយមានលោកសំហុងគាត់ចុះមកជួយរឿងគេកាច់ថ្មងហ្នឹងគេចង់កាច់ហ៎បងប៉ុន្តែគេមិនអាចរកកំហុសឲ្យខ្ញុំជាប់គុកបានទេបងព្រោះខ្ញុំអត់បានប្រព្រឹត្តខុសហើយខ្ញុំក៏មិនយល់ថារឿងត្រូវនិងរឿងខុសគេអាចធ្វើបាបរឿងត្រូវបានទេគ្រាន់តែពេលនេះខ្ញុំគិតថាគេមានលុយគេមានអំណាចនៅសិនទៅហើយខ្ញុំក៏ឡាយនេះក៏ឲ្យបងក៏ដឹងយល់ថាអ្នកណាខុសអ្នកណាត្រូវខ្ញុំអត់គិតថាខ្ញុំត្រូវដែរខ្ញុំខុសទី1ខ្ញុំខុសវិន័យរួចហើយគឺខ្ញុំឡាយតាម Facebook គឺក្នុងបទបញ្ជាមិនអាចទី2ខ្ញុំហ៊ានថាឲ្យមេតែមិនឲ្យខ្ញុំថាម៉េចគឺគាត់ជាអ្នកបំផ្លាញខ្ញុំឲ្យខ្ញុំជួបថ្ងៃនេះបងបើពួកគាត់មិនបានធ្វើដាក់ខ្ញុំខ្ញុំក៏អត់មានថ្ងៃនេះទេប្រហែលខ្ញុំរស់នៅស្រួលខ្ញុំធ្វើការបម្រើប្រជាជនដោយស្មោះត្រង់និងស្ម័គ្រចិត្តនៅស្រុកបារាយគ្មានអ្នកណាដែលស្អប់ខ្ញុំនិងចង់ឲ្យខ្ញុំចាក់ចិញ្ចឹមពីទីនេះទេព្រោះរយៈពេលដែលខ្ញុំមកធ្វើការ7ឆ្នាំនៅទីនេះទីនេះមានសុខសុវត្ថិភាពសម្រាប់ធ្នាប់ល្អទោះជាមានបញ្ហាតិចតួចដែលជាបញ្ហាធម្មតាជិះមិនផុតក៏នៅតែល្អប្រសើរជាងគេខ្ញុំមិនគិតថាខ្ញុំល្អទេដោយសារការសហការគ្នានិងការដឹកនាំនៅថ្នាក់ស្រុកដែលដោយភាពយកបេះដូងដែលយើងជាអ្នកដឹកនាំមិនចង់បានផលប្រយោជន៍ពីអ្នកប្រជាជននៅទីនេះព្រោះប្រជាជននៅទីនេះក៏គិតទៅក៏គាត់គ្មានអ្វីដែលមាននេះព្រោះគាត់របរគាត់តែធ្វើស្រូវតែមួយមុខគត់ហើយនឹងរត្រីឯខាងបើគិតថាគាត់មានវាមិនមានទេនៅនេះហើយក៏គ្មានសេដ្ឋកិច្ចអីដែលគូឲ្យចង់រស់នៅដែរ
បើកុំតែធ្វើការជ្រុលមកនៅទីនេះក៏មិនបាននៅអង្គុយទីនេះទៀតដែរប្រហែលជាដូរទៅនៅបាត់ទៀតហើយឡាយមកសម្ញលោកច័ន្ទមានក៏សារភាពក៏ថាគាត់យកលុយនោះទៅប្រគល់ឲ្យលោកចតគិរិនយកលុយទៅប្រគល់ឲ្យចតគិរិនចាំមើលតើលោកផ្កាយមួយហើយនឹងលោកច័ន្ទមានដោះស្រាយមិនជាមួយថ្នាក់លើលុយនោះមកខ្ញុំអត់បានប្តឹងយកលុយខ្ញុំមកវិញទេគឺលុយនោះគឺលុយបោកប្រាស់ខ្ញុំថាយកទៅរត់ការហើយកុំឲ្យយកកំហុសនេះជាលេសក្នុងការកាត់ឈ្មោះខ្ញុំឲ្យសោះព្រោះអស់លោកលោកយត់គិរិនគាត់កាន់ខាងបុគ្គលិកកាន់ខាងបុគ្គលិកចឹងហើយខ្ញុំអត់ដឹងថាស្គាល់ថាកាន់ខាងអីព្រោះខ្ញុំភ្លេចអស់ហើយព្រោះគាត់ធំទៅខ្ញុំលែងចង់ចាំហើយព្រោះខ្ញុំថ្នាក់តូចទេទៅអស់លោកវិញបើសិនមកអស់លោកកំពុងសម្រានវិញអស់លោកស្ដីឲ្យទៀតអស់លោកអត់មានគិតថាអាវុធហັດនឹងមានម៉ោងសម្រាកឬអត់ទេអត់ដឹងទូនាទីខ្លួនឯងទេបើសម្រាប់ខ្ញុំប្រហែលជាគ្មានពេលសម្រាប់ជួនកាលខ្ញុំយាមរហូតដល់ទៅ48ម៉ោងអត់បានដេកពួនក៏មានដែររឿងសម្រាប់ចុងក្រោយអត់មានចង់បានធ្វើវត្តហាត់វិញទេគាត់តែចង់សួរទៅថ្នាក់លើថាទុកឬកាត់ឲ្យច្បាស់លាស់ហើយអស់លោកថ្នាក់ខេត្តត្រូវដោះស្រាយរាល់បណ្ដឹងរបស់ខ្ញុំដែលបណ្ដឹងទៅបើអស់លោកអត់ដោះស្រាយក៏មានមនុស្សកំពុងតែសែបន្តបន្តគ្នាប្រជាជនខ្មែរអត់ច្រើន15លាននាក់អញ្ចឹងក្នុងម្នាក់អាចសែបានថា7នាក់ឬក៏និយាយត7ទៅ8នាក់ទៀតហើយ8នាក់បន្តគុណបន្តគ្នាទៅរយៈពេលប្រមាណអស់លោកនឹងជាប់ឈ្មោះអាស្រ័យក្នុងកិត្តិយសប្រវត្តិសាស្ត្រហើយកាលមុនមានបាញ់ជាមួយនឹងអង្គរៈកភ្លឹងធំតែការបាញ់នោះយើងមិនបាច់បកស្រាយច្រើនទេព្រោះវាបញ្ជារបស់មេខេតគឺលោកហុងថុលក៏បញ្ជាឲ្យចាប់ឡាននោះឲ្យបានជាដាច់ខាតព្រោះឡាននោះគាត់បានបាញ់តាំងពីសៀមរាបហើយនឹងបុកបរះកំពង់ធំផ្ទិចទី2-3កន្លែងហើយពេលបាញ់នោះមិនមែនយើងបាញ់គាត់ទេគាត់ត្រូវរបួសនោះគឺត្រូវក្រពោះដោយសារក្របឡុកខ្លួនឯងព្រោះយើងអត់មានឡុកប្រើទេពេលនោះខាងយើងមានកំភ្លើងច្រើននោះមានចរន្តហាក់ជា PM ដែរតែគាត់នៅជាមួយមេប្រៃហើយទៅមានខ្ញុំហើយនឹងមានលោកខ្លាំងមានកម្លាំងអន្តរាគមចល័តយើងមានតែអាការនោះមេស្រុកគាត់ណែឲ្យយើងមកប្រើនោះយើងអត់មានបានបាញ់ទៅលើគាត់ឲ្យបាក់ជើងទេព្រោះឡាននោះនៅខាងក្រៅគឺស្អាតទាំងអស់គាត់របួសនោះគឺរេកាយដោយខ្លួនឯងនៅខែប្រកឃើញតែចុងក្រោយគេយករឿងនឹងមកទម្លាក់លើខ្ញុំថាខ្ញុំជាអ្នកបាញ់ជាមួយអង្គរៈតែកុំភ្លេចថានោះជាបទបញ្ជាទេបើខ្ញុំបាញ់មិនអង្គរៈនោះឲ្យបាក់ជើងប្រហែលជាខ្ញុំជាប់គុកតាំងពីពេលនោះម៉េះហើយអង្គរៈនោះក៏គាត់អត់បានអត់នេះទេពេលដែលត្រួតពិនិត្យឆែកឆេរទៅគាត់ពាក់ព័ន្ធរឿងក្រញូងហើយក្រោយមកទៀតក៏ធ្លាប់ចាប់បានគាត់និងកូនគាត់នៅមេប្រៃច្រើនលើកច្រើនសារទៀតដែលគាត់នៅតរស៊ីដដែលអានឹងយើងអត់ដឹងនិយាយថានេះព្រោះជាមុខរបររបស់គាត់បើសិនតែគេស្វាគមន៍ថាឲ្យគាត់រកបានក៏រកទៅឬក៏គាត់ប្រើសុំដោះស្រាយជីវភាពក៏ដោះស្រាយទៅប៉ុន្តែពេលនោះគាត់បាញ់ជាងមុនគាត់បាញ់ជ្រុនហាក់3គ្រាប់តែជ្រុនហាក់កិច្ចផុតកុំអីជ្រុនហាក់ត្រូវស្លាប់ព្រោះបាញ់នឹងអត់ឆ្ងាយទេគាត់បាញ់ចង្អាយតែ1ម៉ែត្រគឺបាញ់សដៅក្បាលជាមូលហេតុបង្ខំចិត្តឲ្យអាវុធហាត់ស្រុកបរាយត្រូវបាញ់បំបីកង់ឡានគាត់ទាំងអស់បីចំនួន2គ្រាប់ហើយរបួសគាត់គឺគាត់ត្រូវរបួសនឹងក្របឡុកដែលកសោលវិច័យនៅពេតពេតហ្នឹងអត់ដឹងពេតណាទេព្រោះពេលគេយកទៅខ្ញុំបានទៅជាមួយទេខ្ញុំនៅស្រុកនិយាយទៅពេលដែលមានបងប្អូនខមមិនសួរអាចឆ្លើយបានបើសិនជាឲ្យខ្ញុំនិយាយម្នាក់ឯងដូចដដែលអត់ដឹងនិយាយថាម៉េចនិយាយទៅជ្រាំដែរតែរឿងដដែលគឺរឿងតែឈឺចាប់ខ្លោចផ្សា
ឥឡូវហ្នឹងអត់ដឹងអត់ដោះស្រាយគេមិនដល់ថ្នាក់ឡើងឈឺក្បាលហើយអរគុណត្រាបារាយបងអត់ចង់បានមកកន្លែងដើមទេគ្រាន់តែបងចង់រកនឹងយុត្តិធម៌ព្រោះគ្រឿងញៀនដែលប៉ណ្ដឹងបងចូលតុលាការគឺមានចំនួន175គីឡូក្រាមប្រភេទអត់ដឹងថាកញ្ឆាក្រៀមឬអីទេតែគាត់ប៉ណ្ដឹងបងពីបត់ចោលថាបងចម្រិតទីប្រាក់ហើយនឹងបង្ខាំងមនុស្សខុសច្បាប់ទៅលើគ្រឿងញៀនហ្នឹងមិនមែនលើឡានក្រញូងណាគឺលើរឿងគ្រឿងញៀនបញ្ជូនទៅក្រុមការស៊ើបអង្កេតរបស់ចៅក្រមយិនសារឿនបងត្រូវតតាំងបឆោបងជួលមេធាវី2សម្រាប់តតាំងបើមិនចប់បងនឹងត្រូវគេចាប់ដាក់គុកបាត់ហើយស៊ើបអង្កេតបាត់ហើយតែរយៈពេលស៊ើបអង្កេតក្រោយមករកមិនឃើញដោយបងមិនមែនយកលុយទៅឲ្យចៅក្រមយិនសារឿនក្នុងការបិទបាំងរឿងទេវិធីស្រះតរបស់យើងគឺយកអ្នកដែលគេចោទថាអះអាងថាយើងចាប់ហ្នឹងគឺយកសោមនាដែលគាត់ដែលខាងអាវុធហត្ថថាយើងចាប់ចម្រិតគាត់យកមកទល់ទល់នៅជាមួយបងក្នុងបន្ទប់សួរចម្លើយគាត់ឆ្លើយថាគាត់អត់ស្គាល់បងទេគាត់ស្គាល់បងគឺមានគេប្រាប់នៅក្នុងចម្លើយគឺមានបងនៅក្នុងហ្នឹងគឺមានគេប្រាប់តែសំណុំរឿងគឺអាវុធហត្ថជាអ្នកបញ្ជូនទៅសោមបណ្ណាមិនអាចបដិងហើយក៏តឡាការមិនមែនជាអ្នកកសាងបណ្ដឹងដែរព្រោះសោមបណ្ណាឆ្លើយថាអត់ស្គាល់បងទេរឿងហ្នឹងគឺអាវុធហត្ថកំពុងធំត្រូវតែទទួលខុសត្រូវបើគេអាចបិទបាំងបានក៏បិទបាំងទៅបាទកាណូបងប្រើកំភ្លើងអាឡូវែងអាឡូឡុកអាឡូវែងបងមានកំភ្លើងអាឡូកាដែលបងបាញ់ជាមួយអង្គរៈផ្សិតអាឡូបងអាឡូកណុង12អ៊ីងបងអត់មានក្របឡុកប្រើទេកាណូបងប្រើអាឡូកំពុងតឡាយឡាយហ្នឹងមកស្ទូទៀតប្រហែលជាមានពីណាទេមកស្ដីឲ្យទៀតហើយក៏មិនដឹងឬក៏មានគេថាដូចថ្ងៃមុនគេពមានភាសាទៀតប៉ុន្តែមិនដឹងនិយាយយ៉ាងម៉េចពមានហ្នឹងថាចិត្តមានរឿងធំពមានចិត្តមានរឿងធំឬពាក្យថារឿងធំចង់ទៅសោចសួរអីដែលហៅថារឿងធំហ្នឹងបើយុទ្ធធម៌មានមែនខ្ញុំមិនជឿថារយៈពេលពីមុនមកខ្ញុំរងគ្រោះ3ឆ្នាំឥឡូវនេះមករងគ្រោះព្រោះតែរឿងដដែលបើខ្ញុំអត់មកកំពង់ធំប្រហែលជាមិនមានបញ្ហាទេមើលទៅអស់លោកបបាក់រកស៊ីឈើខ្លាំងអីដូចជាខ្ញុំអត់បានចាប់ទេរយៈពេលដែលខ្ញុំមកនេះដូចជាឡានធ្នង់ដែលខ្ញុំប្រហោះក្នុង Nissan ហ្នឹងអស់លោកខំព្យាយាមបិទរឿងដោយបញ្ជាមនុស្សឲ្យឆ្លើយថាលោកទេមកអន្តរាគមសូមអត់ឲ្យគេដាក់ឈ្មោះខ្ញុំព្រមខ្ញុំមិនបានប្តឹងបរិហារឯណាខ្ញុំសុខចិត្តនៅស្ងៀមមិនតាមិនថាខ្ញុំអត់ស្ដាប់បទបញ្ជាទៀតអស់លោកខឹងខ្លាំងម៉េះដល់ថ្នាក់អស់លោកដើររកស៊ីរកមើលក្រែងលោកខ្ញុំមានរកស៊ីឈើដើម្បីសងសឹកខ្ញុំប្រាប់អស់លោកហើយខ្ញុំអត់ដែរចេះរកស៊ីឈើទេតាំងពីដើមមកពីមុនធ្វើអាវុធហត្ថខ្ញុំធ្លាប់ខ្ញុំនៅនឹងព្រៃខ្ញុំរកស៊ីឈើខ្ញុំដឹកឈើឲ្យក្រុមហ៊ុនប៉ុន្តែកាលនោះដូចជាគ្មានបញ្ហាអីទេហើយក្រោយមកខ្ញុំរងគ្រោះដោយសារឈើហើយខ្ញុំចូលចិត្តធម្មជាតិខ្ញុំស្អប់នឹងការបំផ្លាញទើបខ្ញុំមកធ្វើអាវុធហត្ថដើម្បីចាប់ព្រោះខ្ញុំចង់ឲ្យឈើវានៅព្រោះពេលដែលអស់ឈើទៅដីក៏វាអស់ឈើពីមុនកាប់ត្រឹមត្រូវកាប់ត្រឹមរបស់មុខឥឡូវនេះគ្មានកាប់ត្រឹមត្រូវអីទេឲ្យទៅចូលកំទេចឈូឆាយយកដីខ្ញុំមិននិយាយច្រើនដល់ពេលអ្នករងគ្រោះប៉ះពាល់ខ្លាំងប្រជាជននៅព្រៃនោះឥឡូវក៏គាត់ក្រគាត់មានឯណាទៅរកអីកើតទៀតតោះសំបីតែម្ហូបអាហារក៏គាត់មិនដឹងរកឯណាបានពីមុនគាត់មិនខ្វល់ទេគាត់មិនបាច់ទៅដល់ដើរស៊ីឈ្នួលគេដើរអីទេគាត់ដាំទៅស្រូវចាការរបស់គាត់ម្ហូបទៅព្រៃដាក់តន្ទាក់ឬក៏ត្រីទៅតាមគាត់ហូបបានតែឥឡូវគាត់ជួបបញ្ហាប្រឈមច្រើនព្រោះគាត់អភិវឌ្ឍខ្លាំងទៅមានទៅហូបព្រៃរោមសាច់ណាពីព្រៃបានទៀតបើអនុផលអស់ហើយហើយខ្ញុំក៏គិតថាចោតថាអ្នកណាដែរព្រោះរឿងនេះគឺរឿងទាំងអស់គ្នាមកពីការអភិវឌ្ឍ
ការអភិវឌ្ឍហើយនឹងគំនិតរបស់មនុស្សត្រូវការអ្វីដែលជាភាពស៊ីវិល័យលោឆាយអូកុនត្រាពិសេសការងារដែលយើងធ្វើល្អវាល្អទី1យើងត្រូវមានទ្រព្យសម្បត្តិផ្ទាល់ខ្លួនសម្រាប់ក្នុងការចំណាយទៅលើការចាត់ចែងការងារហើយនឹងទី2គឺយើងមិនចង់បានប្រយោជន៍អ្វីពីកូនចៅនោះនឹងយើងធ្វើការងារល្អបានការគោរពហើយឥឡូវឡាយឡាយនេះឲ្យគ្រាន់តែដឹងនឹងឲ្យជាមើលអង្គភាពខាងខេត្តកំពង់ធំគេដោះស្រាយអ្ហ្មេចចំពោះពាក្យប៉ដឹងដែលខ្ញុំប៉ដឹងទៅនឹងតើវាលឿនឬក៏ຕົកផ្អាប់ចោលឬក៏យកលេះភ្ជុំឲ្យបន់អំទុកអំទុកឲ្យចូលឆ្នាំចូលឆ្នាំឲ្យភ្ជុំអំទុកវិញដដែលស្រុកខ្មែរការងារប៉ុណ្ណឹងទុកទៅបើថាគេថារវល់គឺមិនចេះចប់ទេគឺរវល់ហើយបើគេមិនរវល់ដោះស្រាយតែមួយផ្លែតមិនមែនដឹងថាអ្នកធំគាត់ពិបាករកលុយទេពាក្យនឹងខ្ញុំអត់ហ៊ាននិយាយទេព្រោះបើខ្ញុំគិតទៅម្នាក់បើគាត់យកលុយនឹងក៏មិនដឹងយកលុយទៅធ្វើអីទៀតដែរបើគាត់មានលុយច្រើនហើយគ្រាន់តែបញ្ចេញសកម្មភាពណាដែលល្អដែលយុត្តិធម៌ខ្លះដូចដែលគាត់និយាយទៅអានឹងខ្ញុំយល់ស្របបើសិនតែគ្រាន់តែនិយាយអត់មានការធ្វើនិយាយធ្វើអីហើយបើខ្ញុំនិយាយថាមកពីអ្នកធំពិបាករកលុយពេកវាពិបាកនិយាយព្រោះសួរថាអ្នកធំនឹងគាត់រកលុយធ្វើអីខ្ញុំអត់ដឹងថាចម្លើយមានអត់ទេចំពោះពាក្យថាអ្នកធំរកលុយធ្វើអីហ្នឹងហ៎ព្រោះស្ថាប័ននៅស្រុកខ្មែរក៏មានស្ថាប័នបង្ក្រាបអំពើពុករលួយក៏មានឡាយគេណែគោបំណងគឺបកស្រាយរឿងដដែលហើយនឹងចុងក្រោយខ្ញុំនៅប្រាប់ថាខ្ញុំអត់ទាន់មានបញ្ហាអ្វីទេហើយខ្ញុំមិនទទួលបានយុត្តិធម៌ទេគ្រួសារខ្ញុំគឺបែកបាក់អស់ហើយគឺដោយសារគេខ្លាចក្នុងការដែលខ្ញុំឡាយគេចង់មានសេចក្តីសុខហើយទី2អស់លោកគំរាមគេសិតថាបើសិនជាបងប្អូនគេប្តឹងថាម្ដាយខ្ញុំនឹងប្តឹងយកលុយពីគេ500លានខ្ញុំអត់បានប្តឹងគេទេគឺខ្ញុំប្តឹងអស់លោកនោះគឺប្តឹងកាសែតដែលគាត់ចោះខុសឲ្យរកលោករយយុតិធធឲ្យខ្ញុំរឿងគេជារឿងគ្រួសារគ្រាន់តែជារឿងបបែរឿងបបែររបស់អស់លោកប៉ុណ្ណោះព្រោះមានអ្នកណាដែលអះអាងថាគេប្តឹងអត់មានទេបើសិនជាអត់មានទេកុំយកទៅស្កសាងសំណុំរឿងវាមិនល្អមើលហើយក៏វាអយុត្តិធម៌ខ្លាំងហើយរឿងដែលលោកដោះស្រាយចំពោះមុខកុំសុំកលុំគ្នាទៀតចាំមើលបើសិនលោកច័ន្ទមានឆ្លោយដាក់លោកយតគិរិនថាគាត់បានយកលុយនោះតែបោកប្រាស់ខ្ញុំថារត់ការឲ្យខ្ញុំរយៈពេលមួយអាទិត្យហើយខ្ញុំព្យាយាមប្តឹងទាច្រើនលើកច្រើនសារឆ្លោយពីមួយទៅមួយចាំមើលតែគាត់ចប់គុកអត់ឬក៏គាត់សងលុយមករួយខ្លួនបើសងលុយមករួយខ្លួនខ្ញុំអត់យកទេលុយនោះព្រោះលុយនោះជីវាបានបំផ្លាញខ្ញុំខ្ញុំបានយកគោយន្តទៅប្រចាំឲ្យលោក3000ក្នុងមួយខែ1000គេយក70ដុល្លារនៅកំពង់ថ្មលោកគុណនឹងរយៈពេលដែលលោកយកទៅវាឃើញលុយប្រមាណហើយច្បាប់ព្រំមិនតាន់មិនមែនជារឿងរដ្ឋបាក់វិនីទេលោកមិនមែនលុយខ្ចីទេលុយនោះគឺជាលុយបោកប្រាស់ឡើងយ៉ាងពិតប្រាកដលោកក៏ហក់ខ្ញុំថារត់ការរយៈពេលមួយអាទិត្យឲ្យបានតែចុងក្រោយយកអូវជាពេលតាំងពីលោកមេបញ្ជាការខេត្តក៏សញ្ញាទទួលខ្ញុំមកវិញយូរហើយរហូតដល់ទៅថ្ងៃខ្ញុំភ្លេចថ្ងៃហើយតែខ្ញុំចាំថាប្រហែលពីមុននេះ5 6ខែប៉ុណ្ណោះតែខ្ញុំបានត្រឡប់មកស្រុកបារាយវិញហើយប្រហែលខែក្រោយមកវិញឥឡូវនេះខ្ញុំនៅអញ្ចឹងដដែលដោយលោកខេត្តក៏ស្នើអត្តកការកិច្ចសូមដសើក្រាន់តែគ្រោះថ្នាក់ចរាចរណ៍ដែលគេបើកបុកសោះហើយនឹងរឿងកប៉ៃកប៉ុកសោះអត្តការកិច្ចចោះធ្វើហើយចាំមើលលោកពីរអ្នកខាងខេត្តនោះអត្តការកិច្ចចោះមកវិញអត់ឬក៏អត្តការកិច្ចគាត់រវល់ភ្ជុំបើអាវុធហັດជាអត្តការកិច្ចរវល់ភ្ជុំអត់ជឿថា
រវល់ទេព្រោះច្បាប់អត់មានថាចែកតែប្រជុំទេមានតែការងារឬក៏ថ្នាក់ធំគាត់អាចមានសិទ្ធិខ្ញុំអត់ដឹងអានឹងអត់ដឹងថាច្បាប់គេគិតមិនទេឡាយប៉ុណ្ណឹងសិនចុះហើយបើបងប្អូនមានអ្វីដែលចង់សួរអាចខមមិនទៅក្នុងនឹងខ្ញុំអត់សូវចេះប្រើប្រហែលទេ Facebook គេបរៀនប្រើទេហើយការនិយាយស្ដីខ្ញុំជាតាហានក៏មិនសូវបានពីរូបភាសាទេព្រោះខ្ញុំអត់ដឹងថាពាក្យពីរោះហើយនឹងពាក្យស្មោះត្រង់គេយកមួយណាឬក៏យកពាក្យផ្អែមដែលអាក្រក់ហើយនឹងពាក្យដែលមិនពីរោះស្មោះត្រង់ហ្នឹងមកអនុវត្តក្នុងការស្ដាប់អរគុណគុណច្រើនក្នុងការលើកទឹកចិត្តខ្ញុំ